ហើយនឹងមុំជាគូស្នេហាតែព្រានឥតខ្មាំងចង់មកកាឡាមានចិត្តជាមីចង់បានរូបស្រីតែយើងបានស្បត់មុខពយតាឌីថាយើងទាំងពីរស្មោះស្ម័គ្រយូរលងទោះមានឧបសគ្គរួមរិទ្ធចិត្តជុំក៏បងនឹងមុំមិនព្រាត់គ្នាឡើយឃើញយើងបានសុខគេមិនព្រមទេរងល្បិចរិះរេបំភ្លៃការពិតបងក៏ទំនងស្រាយប្រាប់ញាតិមិត្តថាគេទៅពិតជាម្ចាស់ចិត្តអូអោព្រះវិហារលោកទើបដឹងច្បាស់ថាខ្ញុំពិតម្ចាស់នឹងអូនបផាមិនអាចបំភ្លៃតាមតែពាក្យថាមានព្រះវិហារជាសាក្សីផងឃើញយើងបានសុខគេមិនព្រមទេរងល្បិចរិះរេបំភ្លៃការពិតបងក៏ទំនងស្រាយប្រាប់ញាតិមិត្តថាគេទៅពិតជាម្ចាស់ចិត្តអូនអោព្រះវិហារលោកទើបដឹងច្បាស់ថាខ្ញុំពិតម្ចាស់នឹងអូនបផាមិនអាចបំភ្លៃតាមតែពាក្យថាមានព្រះវិហារជាសាក្សីផង